នេះវីតាមីនកូនក្មេងបងប្អូនផលិតនៅប្រទេសបារាំងយើងណាចាល្អខ្លាំងបងប្អូនខ្ញុំទិញសាកឲ្យកូនខ្ញុំចាញ៉ាំពីរនាក់ហ្នឹងចាបងប្អូនគេ6ឆ្នាំកន្លះហើយហើយបងគេ9ឆ្នាំអញ្ចឹងយើងចាប់ពី6ឆ្នាំឡើងទៅកូនយើងអាចញ៉ាំ2គ្រាប់មួយថ្ងៃបានអញ្ចឹងញ៉ាំពេលព្រឹកល្អបងប្អូនណាចាហើយមានដល់10វីតាមីននៅក្នុងហ្នឹងនិយាយរួមល្អជួយការផ្ដាសាយឈឺកឈឺអីហ្នឹងគឺអឺកូនខ្ញុំទៅម្សាក់ញ៉ាំបានជា2អាទិត្យទេតែញ៉ាំខានញ៉ាំខានផងវាល្អមែនតើខែយើងចូលតិចអញ្ចឹងហើយមួយខែនេះវាចាប់ផ្ដើមនេះថាពេលព្រឹកត្រជាក់ខ្លាំងពេលថ្ងៃវាក្តៅអញ្ចឹងទៅវាខុសគ្នាចាប់ពី10ទៅ20ដឺក្រេពីព្រឹកដល់ថ្ងៃអញ្ចឹងណាបងប្អូនចាអញ្ចឹងយើងកូនយើងគាត់ដាសាឈឺចាឈឺផ្ដាសាយហៀសបោហៀអីហ្នឹងសាក់វីតាមីននេះទិញនៅ pharmacy បានបងប្អូនល្អខ្លាំងមែនតើហ្មងខ្ញុំនឹកស្មានដល់ហើយញ៉ាំខានញ៉ាំខានផងអាទិត្យទី2ណាបងប្អូនចាខ្ញុំឲ្យមួយថ្ងៃ2គ្រាប់អញ្ចឹងទៅព្រលឹមព្រលឹមឡើងជួយច្រើនណាបងប្អូនណាចា។